ទៅកន្លែងនេះគូចាត់ទុកថាជា A ចំណុច A កន្លែងនេះជាចំណុចអីគេចំណុច B កន្លែងភ្នែកមនុស្សហើយអាចុងដើមឈើជាចំណុច C អញ្ចឹងទៅតែកោន ABC គឺជាតកោនកែងណោះសិនណាមានអាប្រវាស់វាស់កន្លែងនេះបានវាមិនដែលវាស់កន្លែងនេះកើតទេមែនទេវាមិនអាចវាស់ពីភ្នែកមនុស្សទៅដើមឈើកើតទេចុងដើមឈើកើតវាអត់អាចទេអាចត្រឹមបានតែមុំទៅប៉ុណ្្នឹងឯងស្ដីអូខេពួកយើងជាសិស្សថ្នាក់ទី11ណោះនេះគឺជាលំហាត់មួយយើងមើលទៅអអ្វីដែលគ្រូចង់បានគឺគ្រូចង់បានថាតើដើមឈើនេះមានកម្ពស់ស្មើប្រមាណនេះជាអ្វីដែលគ្រូចង់បានហើយបំរាប់របស់យើងគឺទី1ចម្ងាយពីមនុស្សនៅក្នុងឡានហ្នឹងទៅដើមឈើគឺស្មើ12ម៉ែត្រហើយទី2មនុស្សពេលដែលមើលទៅត្រង់ហើយមនុស្សមើលទៅលើមើលទៅចុងដើមឈើណាគេឃើញថាបង្កើតបានមុំ45ដឺក្រេហើយកម្ពស់ពីភ្នែកមនុស្សមកមកមកដីនិយាយមកដីគឺស្មើ 6.5 ម៉ែត្រអញ្ចឹងអ្វីដែលគេចង់បានគេចង់ដឹងថាតើកម្ពស់ដើមឈើស្មើប្រមាណតើយើងអាចរកកម្ពស់ដើមឈើបានអត់អានេះបើយើងឆែកមើលទៅគឺយើងអាចរកបានកម្ពស់ដើមឈើឃើញទេអនុគមតិកោណមាត្រក៏អាចទៅរកកម្ពស់ដើមឈើបានដែរយើងក៏អាចទៅឡើងវាស់ដើមឈើបានដែរណោះបាទដើមឈើវាស់មិនទៅឡើយតែឡើងវាស់បាក់ពីលើមកឡើងយ៉ាងខ្លាំងដល់ត្រឹមនេះចុះអាលើនេះឡើងមិនដល់អញ្ចឹងគេមានវិធីរកបែបហ្នឹងហើយវិធីរកមានច្រើនប៉ុន្តែថ្ងៃនេះគឺគ្រូយកតិកោណមាត្រយកមកប្រើអូខេតោះតើយើងគិតយ៉ាងម៉េចហើយរតនៈយើងគួរតែប្រើតាមណាទៅតង់សង់អីតង់សង់ចាតង់សង់ជ្រុងជ្រុងឈមលើឈមលើជ្រុងជាប់ណោះអូខេអញ្ចឹងដំបូងយើងត្រូវបង្កើតជ្រុងសិនឥឡូវកន្លែងនេះគូចាត់ទុកថាជា A ចំណុច A កន្លែងនេះជាចំណុចអីគេចំណុច B កន្លែងភ្នែកមនុស្សហើយអាចុងដើមឈើជាចំណុច C អញ្ចឹងទៅតែកោន ABC គឺជាតកោនកែងណោះបាទទីកោនកែងសិនណាមានអាប្រវាស់វាស់កន្លែងនេះបានវាមិនដែលវាស់កន្លែងនេះកើតទេមែនទេវាមិនអាចវាស់ពីភ្នែកមនុស្សទៅដើមឈើកើតទេចុងដើមឈើកើតវាអត់អាចទេអាចត្រឹមបានតែមុំទៅប៉ុណ្្នឹងឯងមុំអាចវាស់បានយកយើងប្រើខ្សែមួយចេញភ្នែកយើងហើយខ្សែមួយចេញចុងដើមឈើហើយយក raptor មកដាក់កន្លែងហ្នឹងទៅចេញមុំហើយអូខេអញ្ចឹងរូបមន្តតង់សង់ឥឡូវគ្រូសួរថារូបមន្តតង់សង់អាល់ហ្វាស្មើអីគេអាហ្នឹងជ្រុងឈមជ្រុងឈមគឺជ្រុងអីគេជ្រុងឈម A គេជ្រុង A C លើអីគេលើ A A B នេះគឺជាតង់សង់អាល់ហ្វារបស់យើងគឺស្មើប៉ុណ្ណឹងអូខេចាអញ្ចឹងតោះឥឡូវយើងចាប់ផ្ដើមជំនួសទិន្នន័យដែលយើងមានទី1អាល់ហ្វាយើងមុំប៉ុន្មាន45អញ្ចឹងយើងអាចจะសេថាតង់សង់45ដឺក្រេស្មើ AC យើងអត់ដឹងទេព្រោះវាតាក់ទងមួយដើមឈើយើងអត់ទាន់ដឹងទេយើងទុកដដែល A AC តែ AB គឺជាប្រវែងអីគេ AB ប្រវែងពីកន្លែងមនុស្សទៅដើមឈើមនុស្សទៅដើមឈើអាហ្នឹងគឺជាផ្លូវហើយអញ្ចឹងយើងអាចจะសេ10ប៉ុន្មាន12អូខេពួកយើងដឹងថាតង់សង់45មកអានអត់លេចហ៎ដឹងតែកោះហើយនឹងស៊ីអញ្ចឹងហ៎ចាឥឡូវតោះគ្រូណូតឲ្យទី1គឺតង់សង់45គឺស្មើជាមួយនឹង1តង់សង់30គឺស្មើជាមួយនឹង30ដឺក្រេស្មើជាមួយនឹងឬ3លើ3ហើយតង់សង់60ស្មើជាមួយនឹងឬ3បាទនេះជាតម្លៃតង់សង់ទាំង3មុំពិសេសអញ្ចឹងចៃដន្យភ្នែកមនុស្សមកគឺមុំ45អញ្ចឹងស្មើប៉ុន្មានយើងអាចសេពីក្រោមវាស្មើ1ណោះ1ស្មើ AC លើ12យើងទាញរក AC ទៅបាទទីរ AC បោះ12ទៅនោះចេញ1គុណនឹងប៉ុន្មាន12ស្មើប៉ុន្មាន12ម៉ែត្រតែប្រវែងតាក់ទងជាមួយនឹងពី A ទៅ C ណា12ម៉ែត្រចុះគេសួរដើមឈើមានកម្ពស់ប្រហែលដើមឈើមានកម្ពស់ប្រហែលធ្វើម៉េច ដើមឈើ កម្ពស់ដើមឈើធ្វើម៉េច យក ណា យកអាកម្ពស់ពីផ្ទៃរាប ផ្ទៃរាបស្មើទៅចែកជាមួយនឹងឲ្យយើងរកឃើញគ្រូ ចែកស្អីឯង បូកបូកនឹងអា នេះរកវាយនេះ វាយ វាយហ្នឹងស្មើប៉ុន្មាន1.6ម៉ែត្រណាហើយយកវាយនេះប៉ុន្មានវាយនេះ វាយហ្នឹងយើងរកឃើញ12ម៉ែត្រ 12ម៉ែត្រគ្រាន់តែយើងបូកបញ្ចូលគ្នាទៅចេញកម្ពស់ដើមឈើហើយ ចា អញ្ចឹងយើងអាចจะសេថាកម្ពស់ដើមឈើយើងគឺស្មើ1.6ម៉ែត្របូកជាមួយនឹង12ម៉ែត្រចម្លើយដែលយើងរកឃើញគឺ13.6ម៉ែត្រអានេះគឺជាកម្ពស់ដើមឈើដែលយើងរកឃើញងាយ នេះ អញ្ចឹងពេលខ្លះបើចេះតិកោណមាត្រក៏អាចយើងអាចរកអ្វីដែលយើងចង់បានបានដែរឧទាហរណ៍ថាធ្វើម៉េចឲ្យបានមុំ45ឥឡូវយើងធ្វើម៉េចបើយើងជិះឡានមកដល់កន្លែងហ្នឹងមើលទៅនោះវាស់ទៅអត់បាន45យើងធ្វើម៉េចឲ្យបានអត់បានមុំសេះក៏ឡានទៅមុខទៀតទៅហើយវាស់ម្ដងទៀតទៅមុំកាន់តែធំទៅធំទៅមែនទេ ចា អើយើងបើកឡានទៅទីទៀតទៅវាស់ធ្វើម៉េចឲ្យបានមុំ45ព្រោះមានតែមុំ45ឯងដែលដែលងាយស្រួលស្មើមួយងាយស្រួលគិតអញ្ចឹងវាស់ឲ្យបានមុំ45ទៅយើងអាចវាស់កម្ពស់ដើមឈើនឹងបានហើយនិយាយរួមកន្លែងនេះ45គឺជាលេខដែលល្អមែនទេ សុខ ចា បាទស្រួលគិត